បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺខ្ញុំមានតម្រូវចំណោទដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅលេងបាទផ្សងសំណាងបាទយកទៅលេងប្រចាំថ្ងៃបាទចឹងទេពុកម៉ែបងប្អូនណាបាទសម្រាប់តម្រូវបងប្អូនគឺបងប្អូនធ្វើជូនហ្វ្រីទេណាបាទសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទជួយបាទចុច Subscribe អ្នកដែលគាត់មកថ្មីណាពុកម៉ែបងប្អូនណាដែលគាត់អត់ទាន់បានចុច Subscribe បាទជួយ Subscribe Channel ម្នាក់មួយផងបាទហើយសិនពុកម៉ែបងប្អូនណាគាត់ Subscribe ហើយបាទគាត់ជួយចុច Like ដើម្បីជាការលើកទឹកចិត្តបងប្អូនម្នាក់មួយផងដែរសម្រាប់បាទឲ្យបងប្អូននឹងមានកម្លាំងចិត្តដើម្បីធ្វើនៅតម្រូវឆ្នោតចែកជូនពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនបានរៀបចំជូនបាទនៅតម្រូវឆ្នោតសម្រាប់ថ្ងៃទី13ដើម្បីចែកជូនពុកម៉ែបងប្អូនរួចរាល់ហើយបាទប៉ុន្តែមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទបងប្អូនសូមនៅបង្ហាញនៅលទ្ធផលកាលពីម្សិលមិញនិងតម្រុយដែលបងប្អូនបានរៀបចំជូនពុកម៉ែបងប្អូនកាលពីម្សិលមិញបន្តិចបាទពុកម៉ែបងប្អូនសម្រាប់តម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញណាពុកម៉ែបងប្អូនណាបាទសម្រាប់ម៉ោង 4:30 នាទីគឺយើងអត់បានចូលទេណាអធិស្ឋានផងដែរសម្រាប់កាលពីម្សិលមិញម៉ោង 4:30 នាទីបាទប៉ុន្តែបាទសម្រាប់ម៉ោង 6 បាទម៉ោង 6:30 នាទីគឺយើងបានចូលចំតែម្ដងណាបាទបងប្អូនណាបាទចូលចំតែម្ដងសម្រាប់លេខបងប្អូនគឺ04បាទនឹងអូខ្ទង់0ណាបងប្អូនណាបាទអញ្ចឹងយើងចូលអូខ្ទង់ហ្នឹងចំនួន2ប៉ុស្តិ៍បាទអូខ្ទង់0ហ្នឹងគឺចូលប៉ុស្តិ៍ B និងប៉ុស្តិ៍ D បាទហើយសម្រាប់លេខត្រេងគឺយើងចូលបាន04លេខចំតែម្ដងណាបងប្អូនណាបាទ04ចំតែម្ដងហើយសម្រាប់សមាជិកនៅក្នុងក្រុមបងប្អូនគឺបងប្អូនឲ្យ04ដែរណាសម្រាប់អ្នកដែលគាត់យកទៅលេងបាទផ្សងសំណាងបាទហើយសម្រាប់សមាជិកនៅក្នុងក្រុមហ្នឹងគឺបងប្អូនចែកជូនពុកម៉ែបងប្អូនហ្នឹងហ្វ្រីទេបាទនៅក្នុងក្រុមហ្នឹងបាទអញ្ចឹងយើងបានចូល04បាទយើងបានទាំងអុកខ្ទង់សម្រាប់អុកខ្ទង់0ណាបងប្អូនណាបាទចឹងទេបងប្អូនសូមបញ្ជាក់បន្តិចណាសម្រាប់ក្នុងខែ11នេះបាទអញ្ចឹងបងប្អូនរើសសមាជិកបាទរើសអ្នកដែលគាត់ចង់បានលេខបាទហ្វ្រីនៅក្នុងបាទការធ្វើតម្រុយរបស់បងប្អូនអាចឆាតមកបានណាឆាតមកបាទបងប្អូននឹងទាញចូលក្រុមដើម្បីបានលេខហ្វ្រីដើម្បីបងប្អូនយកទៅផ្សងសំណាងប៉ុន្តែសម្រាប់ដាច់ខែ11នេះគឺបងប្អូននឹងបិទហើយណាបងប្អូនណាបិទនៅការហ្វ្រីហើយអញ្ចឹងបើបងប្អូនណាក៏ចង់បានក៏រើសរាន់ឡើងណាពុកម៉ែបងប្អូនណាបាទដើម្បីបានលេខល្អៗយកទៅលេងប្រចាំថ្ងៃបាទហើយដូចបងប្អូននិយាយអញ្ចឹងបើសិនដាច់ខែនេះគឺបងប្អូនចាប់ដើមរើសសមាជិកដើម្បីបាទបងសេវាធម្មតាវិញបាទអញ្ចឹងទេពុកម៉ែបងប្អូនសម្រាប់តម្រុយថ្ងៃទី12គឺបងប្អូនបានរៀបចំជូនហើយប៉ុន្តែសម្រាប់បងប្អូនណាដែលក៏អត់ទាន់បានដឹងនៅFacebook បងប្អូនបាទបងប្អូនសូមដាក់នៅលើអេក្រង់នេះបន្តិចដើម្បីបងប្អូនណាដែលគាត់ចង់បាទចូលសមាជិកលេងហ្វ្រីណាបងប្អូនណាបាទដើម្បីយកទៅផ្សងសំណាងបាទអញ្ចឹងបងប្អូនបានដឹងហើយសម្រាប់Facebook បងប្អូនគ្រាន់តែវាយពាក្យថាបាទឆ្នោតយួនយើងដកឃ្លាមកថ្ងៃនេះបាទមាន logo បែបនេះណាពុកម៉ែបងប្អូនណាបាទអញ្ចឹងបងប្អូនអាចចូលមកបានណា add friend មកគឺបងប្អូនចាំទទួលបាទហើយឬបងប្អូនឆាតមកបាទឆាតមកដើម្បីសុំតម្រុយឆ្នោតបាទបងប្អូននឹងទាញចូលក្រុមតែម្ដងបាទសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី13គឺបងប្អូនធ្វើរួចរាល់ហើយបាទអញ្ចឹងបងប្អូនអាចទៅតាមដានបាទពុកម៉ែបងប្អូនសម្រាប់តម្រុយឆ្នោតថ្ងៃទី13បាទថ្ងៃទី13ខែ11បាទបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទគឺមានម៉ោង4និងម៉ោង6ណាពុកម៉ែបងប្អូនណាបាទអញ្ចឹងទេតម្រុយដែលបងប្អូនធ្វើនឹងគឺតិចក្របទេសម្រាប់ពុកម៉ែបងប្អូនយកទៅលេងបាទហើយសម្រាប់សមាជិកនៅក្នុងក្រុមគឺបងប្អូនឲ្យចំនួន3ក្របទៅ2ក្របណាពុកម៉ែបងប្អូនណាបាទប៉ុន្តែបងប្អូនបានបញ្ជាក់ប៉ុស្តិ៍ជូនទេណាបងប្អូនណាបងប្អូនអាចយកទៅលេងកូនប៉ុស្តិ៍បានបាទហើយសម្រាប់លេខអូខ្ទង់គឺបងប្អូនបញ្ជាក់ប៉ុស្តិ៍ជូនបាទគឺមានមួយក្របណាលេខអូខ្ទង់សម្រាប់នៅក្នុងក្រុមបាទហើយសម្រាប់តម្រុយឆ្នោតថ្ងៃនេះបាទគឺមាន4ក្របអញ្ចឹងបងប្អូនសូមហៅជូនតែម្ដងបាទគឺមាន65បាទ93 24បាទនិង42បាទ42ណាពុកម៉ែបងប្អូនណាបាទសម្រាប់លេខអូខ្ទង់បាទគឺមានអូខ្ទង់កៅបាទអូខ្ទង់ខ្សែបាទគឺមាន2ក្រប
បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន3 9 37បាទនិង4 28បាទគឺមាន2ក្របនេះពុកម៉ែបងប្អូនណាបាទ9 37និង4 28អញ្ចឹងពុកម៉ែបងប្អូនអ្នកដែលគាត់បាទចង់បានលេខល្អៗយកទៅលេងបាទគាត់អាចយកទៅលេងលេខនេះបានណាបងប្អូនណាបាទគឺលេខថ្ងៃនេះគឺភាគរយល្អបាទសម្រាប់ថ្ងៃនេះបាទហើយលេខ3ខ្ទង់បងប្អូនអាចយកទៅគុណបាទគុណបច្រាស់ផងណាគុណប៉ោះគុណត្រឡប់ផងបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃនេះបាទគឺមានប៉ុណ្ណឹងណាបងប្អូនបាទអញ្ចឹងក៏ជូនពរពុកម៉ែបងប្អូនអ្នកដែលគាត់តាមដានវីដេអូបងប្អូនបាទជូនពរហេងៗសម្រាប់ថ្ងៃនេះបន្តទៀតបាទអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយបាទ